បាទសួស្តីបងប្អូនសាសនុសិស្សទាំងអស់បាទវិលមកជួបលោកគ្រូជាថ្មីនៅលើបណ្ដាញសង្គម YouTube បាទជួបគ្នាថ្ងៃនេះដែរសូមជូនបាទរូបវិទ្យាថ្នាក់ទី11បាទចំពោះទី4អក្សរសាស្ត្រមេរៀនទី3កុងដងសាទើភាគទី4ណាបាទថ្ងៃនេះសូមជូនភាគទី4នៅលើមេរៀនកុងដងសាទើបាទជាកិច្ចចាប់ផ្ដើមបាទយើងរំលឹកទៅលើរូបមន្តមួយចំនួនតាក់ទងទៅនឹងកង់ដងសាទើបាទរូបមន្តកាប៉ាស៊ីតេនៃកង់ដងសាទើបាទសេរបស់យើងគឺស្មើកុយលើវេសេគឺជាកាប៉ាស៊ីតេនៃកង់ដងសាទើដែលមានខ្នាតគិតជាផារ៉ាតកុយគឺជាបន្ទុកមានខ្នាតគិតជាគូឡុំហើយវេគឺជាតង់ស្ទង់មានខ្នាតគិតជាវ៉ុលបាទហើយសេរបស់យើងអាចស្មើកាអាចែកឲ្យអឺបាទនេះគឺជារូបមន្តកង់ដងកាប៉ាស៊ីតេនៃកង់ដងសាទើប្លង់បាទហើយចំពោះបង្គំខ្នែងបង្គំខ្នែងកាប៉ាស៊ីតេសមមូលរបស់យើងគឺសេស្មើសេ1បូកសេ2បូកបាទចំពោះបង្គំសៀសេរីគឺកាប៉ាស៊ីតេសមមូលគឺ1លើសេស្មើ1លើសេអងបូក1លើសេដឺណាបាទនេះគឺជារូបមន្តខ្លះខ្លះពាក់ព័ន្ធទៅនឹងម៉ោងមុនបាទឥឡូវនេះយើងចូលដល់បាទលំហាត់បាទថ្ងៃនេះលោកគ្រូកាយលំហាត់នៅក្នុងសិភពុំណាគឺយើងចូលចាប់ផ្ដើមលំហាត់ទី11តែម្ដងបាទអញ្ចឹងនៅក្នុងលំហាត់ទី11នេះគេគេថាគណនាកាប៉ាស៊ីតេនៃកង់ដងសាទើ1បើវាផ្ទុកបន្ទុកគុយស្មើ2មីក្រូគូឡុំពេលដែលវាផ្ទុកក្រោមតង់ស្ទង់20វ៉ុលបាទអញ្ចឹងសម្រាប់លំហាត់នេះគេឲ្យយើងរកសេហើយយើងស្គាល់គុយហើយស្គាល់វេបាទអញ្ចឹងយើងរកតាមរូបមន្តតែម្ដងណាគណនាកាប៉ាស៊ីតេនៃកង់ដងសាទើគឺចឹងបានសេសេគឺស្មើគុយលើវេបាទស្គាល់អស់ហើយអញ្ចឹងជុះលេខចូលតែម្ដងណាតែគុយរបស់យើងគឺស្មើ2មីក្រូគូឡុំបាទយើងបែកមកគូឡុំមកមីក្រូគឺដក6ណាវេវេគឺជាតង់ស្ទង់គឺ20វ៉ុលនឹងតែម្ដងអញ្ចឹងនាំឲ្យយើងបានសេរបស់យើងគឺស្មើ2គុណ10សេគុណ16ចែកឲ្យ20បាទ2ស៊ីជាមួយ2អស់ណាអញ្ចឹង01ត្រូវនឹង10សេគុណ1រុញឡើងលើបានដក1ណាដក1ជាមួយនឹងដក6នៅលើបានដក7អញ្ចឹងចម្លើយចុងក្រោយសេរបស់យើងគឺស្មើ10សេគុណដក7ខ្នាតគិតជាផារ៉ាតបាទដូច្នេះកង់ដងសាទើមានកាប៉ាស៊ីតេស្មើសេស្មើ10សេគុណដក7ផារ៉ាតបាទនេះគឺជាចម្លើយលំហាត់ទី11បាទចប់លំហាត់ទី11ជាបន្តយើងចូលដល់លំហាត់លេខ12ណាសម្រាប់លំហាត់លេខ12គេថាកុងដងសាទើប្លង់1មានកាប៉ាស៊ីតេសេស្មើ4មីក្រូផាឡាផារ៉ាតមានចម្ងាយអាម៉ាទ័រអឺស្មើ0.2មីលីម៉ែត្រគណនាផ្ទៃគណនាក្រឡាផ្ទៃឈោមអារបស់អាម៉ាទូបាទអញ្ចឹងគេប្រាប់សេប្រាប់អឺបន្ទាប់មកគេឲ្យយើងរកអាអានេះគឺជាផ្ទៃរបស់អាម៉ាទូអញ្ចឹងដើម្បីរកអាយើងត្រូវដឹងថាតើអាមាននៅណាបាទគឺអាមាននៅក្នុងសេពីព្រោះយើងដឹងថាសេកង់ដងសាទើប្លង់គឺស្មើកាអាចែកអឺបាទឥឡូវយើងចង់បានអាយើងស្គាល់សេណាអញ្ចឹងដើម្បីរកអាយើងទាញតាមរូបមន្តសេបាទនេះគឺជាបំប្រាប់ណាបំប្រាប់សេគេប្រាប់ថាស្មើ4មីក្រូផារ៉ាតយើងបែកមកផារ៉ាតមកមីក្រូគឺដក6
របស់យើងគឺ 0.2 មីលីម៉ែត្រណានៅពេលដែលយើងបែកខ្នាតមីលីដល់3ដល់3អានេះនៅខាងក្រោយក្បៀសមកខ្ទង់ទៀតចឹងឡើងដល់4ការរបស់យើងគឺមានតម្លៃស្មើ 8.85 គុណ10សេគុណដក12 SE ណាហើយលំហាត់យើងគេឲ្យយើងរក A តើ A ស្មើម៉ែត្រចឹងដើម្បីរក A យើងត្រូវការប្រើរូបមន្តកង់ដង់សទៅប្លង់ណានេះ C ស្មើកា A លើ E បន្តមកយើងទីរក A ចឹងដើម្បីទីរក A យើងបោះ E ចេញ E ជាប់សញ្ញាគុណបោះ E ជាប់សញ្ញាចែកបោះចេញគុណការជាប់សញ្ញាគុណបោះចេញចែកអញ្ចឹងយើងបាន A របស់យើងគឺស្មើនេះ C គុណជាមួយនឹង E នេះហើយចែកជាមួយនឹង K បន្តមកយើងមើលនេះ C របស់យើងគឺស្មើ4គុណ10សេគុណដក6ផារ៉ាត E របស់យើង2គុណ10សេគុណដក10អោះ2គុណ10សេគុណដក4ហើយ K របស់យើងគឺស្មើ 8.85 គុណ10សេគុណដក12ណាចឹងយើងជួសលេខចូលមកអាយើងគឺស្មើបួកនេះនេះ C C យើងជួសដាក់4គុណ10សេគុណដក6របស់យើងគឺ2គុណ10សេគុណដក4ការរបស់យើងគឺ 8.85 គុណ10សេគុណដក12ណាបានអញ្ចឹងបើយើងគិតស្វ័យគុណដក12រួញលើបានបូក12បូក12អាលើនេះដក6ជាមួយដក4បានដក10ដក10ផាត់ជាមួយនឹង12នៅសល់2 4 2ដង8ចឹង8ជាមួយនឹង10សេគុណ2មានន័យថា800ចឹងយើងយក800ចែកនឹង 8.85 មកឃើញ 90.4 ហើយខ្នាតរបស់ផ្ទៃគឺគិតជាម៉ែត្រការ៉េណាបាទសម្រាប់លំហាត់លេខ2ចប់តែប៉ុណ្ណេះណាបាទគឺ C ស្មើកា A លើ E អញ្ចឹងចង់បាន A ស្មើ C គុណ E ចែកឲ្យ K បាទតោះបាទបាទឥឡូវនេះយើងចូលដល់លំហាត់លេខ13បាទសម្រាប់លំហាត់លេខ13គេថាកង់ដង់សទើ1មានកាប៉ាស៊ីតេ C ស្មើ6មីក្រូផារ៉ាតផ្ទុកក្រោមតង់ស៊ុងវេស្មើ5វ៉ុលបាទគណនាធម្មពលនៃកង់ដង់សទើនោះបាទអញ្ចឹងដើម្បីគណនាកង់ដង់សទើដើម្បីគណនាធម្មពលគឺមានន័យថាគណនារកអឺហើយអឺពេលនេះគឺជាអឺរបស់កង់ដង់សទើដែលយើងតាំងដោយអឺសេបាទជាការពិតណាអឺសេអាចស្មើជាមួយនឹង1ភាគ2សេវេការ៉េណាឥឡូវស្គាល់អស់ហើយតោះយើងចាប់ផ្ដើមចេញដំណើរគណនាធម្មពលនៃកង់ដង់សទើបាទតាមរូបមន្តអឺសេស្មើ1ភាគ2សេវេការ៉េណាប៉ុន្តែសេរបស់យើងស្មើ6មីក្រូផារ៉ាតមីក្រូគឺដក6ណាបាទវេរបស់យើងគឺស្មើ5វ៉ុលចឹងនាំឲ្យយើងបានអឺសេរបស់យើងគឺស្មើ1ភាគ2សេសេរបស់យើងគឺ6គុណ10សេគុណ6គុណជាមួយនឹងវេការ៉េវេរបស់យើងគឺ5លើកជាការ៉េបាទ5លើកជាការ៉េបាន25បាទ25គុណជាមួយនឹងអានេះយើង6នេះយើងអាចសម្រួលជាមួយនឹង2បានអញ្ចឹង6សម្រួលជាមួយ2បាន3 3គុណឲ្យ25វាបាន75បានចំណែកស្វ័យគុណ10សេគុណដក6នេះយើងអត់ធ្វើអីវាទេយើងរក្សាទុកនៅដដែលណាអញ្ចឹងចម្លើយរបស់យើងគឺស្មើ75បានគុណជាមួយនឹង10ស្វ័យគុណដក6ហើយខ្នាតរបស់ធម្មពលគឺយើងមានខ្នាតគិតជា0បានដូចនេះធម្មពលកង់ដង់សទើរបស់យើងគឺ EC ស្មើ75គុណ10សេគុណដក6
Joule បាទចំណាយលំហលេខ3លេខ13គឺចប់បាទឥឡូវនេះយើងមើលលំហលេខ14ណាបាទនៅក្នុងលំហលេខ14គេថាកងដងសទើប្លង់មួយមានអាមាទួជាកន្លះរង្វង់ដែលមានអង្កត់ផ្ចិត D ស្មើ6សង់ទីម៉ែត្រចម្ងាយរវាងអាមាទួទាំងពីរស្មើ5មីលីម៉ែត្របន្ទាប់មកក៏គេឲ្យយើងគណនាកាប៉ាស៊ីតេនៃកងដងសទើនោះបាទខគេផ្ទុកកងដងសទើនោះក្រោមតាំងចុងវេស្មើ100វ៉ុលគណនាបន្ទុកនិងធមពលនៃកងដងសទើនោះបាទអញ្ចឹងសម្រាប់លំហលេខ1គេឲ្យយើងគណនាកងដងសទើហើយកងដងសទើយើងគឺជាកងដងសទើប្លង់ដូច្នេះដើម្បីរកសេគឺសេស្មើកាអាចាយអឺហើយលំហនេះគឺលេខ A របស់យើងជាកន្លះរង្វង់អញ្ចឹងយើងដឹងថាផ្ទៃកន្លះរង្វង់ A ស្មើ pi degree លើ4អញ្ចឹងកាលណាវាជាកន្លះផ្ទៃរង្វង់អញ្ចឹង A ស្មើ pi degree លើ4ហើយចាយ2ទៀតអញ្ចឹងមានន័យថា A របស់យើងគឺស្មើ pi degree លើ8ហើយណាបាទតោះដើម្បីកុំឲ្យខាត់ពេលយូរយើងចូលដល់ចម្លើយយើងតែម្ដងណាតោះឥឡូវនេះយើងចូលដល់ចម្លើយណាបាទសម្រាប់បំរាប់ក្នុងលំហនេះគេប្រាប់ថា D ស្មើ6សង់ទីម៉ែត្រកាលណាយើងបែក1ម៉ែត្រគឺសង់ទី12ណាហើយ E របស់យើងគឺស្មើ5មីលីម៉ែត្រអញ្ចឹងមីលីគឺ13 V របស់យើងគឺស្មើ100វ៉ុលហើយលំហអញ្ចឹងគេឲ្យយើងរក C ខគេឲ្យយើងរកគុយជាមួយនឹង E C ណាតោះឥឡូវយើងចូលកសិនកគេឲ្យយើងរក C C ពេលនេះគឺជា C របស់កងដងសទើប្លង់ណាបាទអញ្ចឹងគណនាកាប៉ាស៊ីតេនៃកងដងសទើអញ្ចឹង C កងដងសទើប្លង់របស់យើងគឺ C ស្មើកា A ចាយអឺណាបាទប៉ុន្តែលំហហ្នឹងគឺគេលេខ A 1ហើយគេប្រាប់ថា A របស់យើងគឺជាកន្លះរង្វង់បាទអញ្ចឹងកន្លះរង្វង់គឺមានន័យថា A បើយើងនិយាយពីផ្ទៃរង្វង់ទាំងមូលគឺ A ស្មើ pi d ការ៉េលើ4ហើយបើកន្លះរង្វង់គឺយើងយក pi d ការ៉េលើ4ហ្នឹងចាយនឹង2ទៀតមកបាទនេះតែ A របស់យើងគឺស្មើ pi d ការ៉េលើ4ហើយចាយទៅ2បាទយើងចាយឲ្យ2ដោយសារប្រធានរបស់យើងគេប្រាប់ថា A មតួរបស់យើងជាកន្លះរង្វង់បាទតោះ2ម្នាក់មកក្រោមប៉ះជាមួយនឹង4បាន8ហើយ pi យើងជួយដល់3ជួយ14 d របស់យើងគឺ6 6កាលណាយើងលើកជាការ៉េបាន36 10សេគុណដក2នេះកាលណាយើងលើកជាការ៉េបានដក4ណាអញ្ចឹងយើងយក3ជួយ14គុណឲ្យ36ហើយចែកជាមួយនឹង8គឺស្មើ 14.13 បាទហើយ10សេគុណដក4ហ្នឹងគឺអត់ធ្វើអីវាទេណោដែលហើយខ្នាតរបស់ A គឺជាម៉ែត្រការ៉េណាអញ្ចឹងយើងបាន C របស់យើងគឺស្មើ K K របស់យើងគឺ 8.85 គុណ10សេគុណដក12គុណជាមួយនឹង A A របស់យើងតម្រូវឃើញខាងលើគឺ13 14.13 បាទคลิกលេខ13មួយបាទ 14.13 បាទចែកជាមួយនឹង5គុណ10គុណ12ណាបាទយើងប្រមាណវិធីយើងយកមកយើងយកប្រមាណវិធីយើងគឺ 8.85 គុណជាមួយនឹង 14.13 ហើយចែកជាមួយ5មកគឺយើងបាន25ចំណាយស្វ័យគុណទូទាត់ជាមួយស្វ័យគុណណាដក2រុញលើបានបូក2បូក2ជាមួយនឹងដក12បានដក10
ដក10ដក4ទៀតបានដក14ណាអញ្ចឹង C របស់យើងគឺស្មើ25គុណ10សេគុណដក14ហើយខ្នាតគិតជាផារ៉ាតបាទដូច្នេះ C របស់យើងគឺស្មើ25គុណ10សេគុណដក14ផារ៉ាតគឺជាកាប៉ាស៊ីតេនៃកង់ដង់សាទ័រយើងណាអញ្ចឹងសម្រាប់លំហានយើងគឺឃើញបាទណាបានចម្លើយណាឥឡូវហ្នឹងខគេឲ្យយើងរកបន្ទុកគឺរកគុយតោះឥឡូវយើងទៅរកគុយទៀតតោះបាទអញ្ចឹងដើម្បីរកគុយគឺយើងរកតាមរូបមន្តគុយស្មើ CV ណា C គឺជា capacity ដែលយើងតម្រូវឃើញឲ្យមិញហើយ V របស់យើងគឺស្មើ100អញ្ចឹងនាំឲ្យយើងបាន C ស្មើនាំឲ្យយើងបានគុយស្មើ25គុណ10សេគុណ14គុណជាមួយនឹង100ណាបាទ100នេះគឺត្រូវនឹង10សេគុណ2 10សេគុណ2ដក14ចោលនៅសល់ដក12ណាអញ្ចឹងគុយរបស់យើងគឺស្មើ25គុណ10សេគុណដក12ខ្នាតគិតជាគូលំបាទដូចនេះគុយស្មើ25គុណ10សេគុណដក12គូលំបាទបន្ទុករកឃើញហើយជាបន្តគឺរកអឺសេម្ដងណាអឺសេគឺធម្មពលណាឥឡូវគណនេះធម្មពលនៃកង់ដង់សាទ័រអញ្ចឹងដើម្បីរកអឺសេគឺយើងអាចរកតាមរូបមន្តអឺសេស្មើ 1/2 សេវេការ៉េបាទអញ្ចឹងសេគឺយើងស្គាល់ហើយសេស្មើ25គុណ10សេគុណដល់14ផារ៉ាតវេរបស់យើងគឺ100អញ្ចឹងនាំឲ្យអឺសេរបស់យើងគឺស្មើ 1/2 សេសេយើងជួសដល់25គុណ10សេគុណដល់14គុណជាមួយនឹងវេការ៉េវេរបស់យើងគឺ100លើជាការ៉េណាបាទអញ្ចឹង25ចែកជាមួយនឹង2បាន 12.5បាទ02លើកជាការ៉េគឺបាន04 04ដក14ចោលនៅសល់ដក10ហើយខ្នាតរបស់អឺសេរបស់យើងគឺគិតជាស្រួលបាទដូចនេះធម្មពលនៃកង់ដង់សាទ័ររបស់យើងគឺអឺសេស្មើ 12.5 គុណ10សេគុណដក10ខ្នាតគិតជាស្រួលបាទសម្រាប់ពេលនេះដែរបាទយើងដល់ម៉ោងហើយបាទអញ្ចឹងយើងសម្រាប់ត្រឹមតែប៉ុណ្្នេះសិនណាបាទហើយអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់បាទកុំភ្លេចរង់ចាំទស្សនាភាគបន្តទៀតណាបាទហើយកុំភ្លេចចុច Subscribe លើ Channel មួយនេះដើម្បីទទួលបានវីដេអូថ្មីៗណាបាទហើយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលាបាទបាយបាយ